សួស្តីនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីការសម្រាលកូនដោយធម្មជាតិរបស់ខ្ញុំកូនស្រីវិរៈមូនីនិចកើតថ្ងៃទី23មេសាឆ្នាំ2023ម៉ោង 4:53 នាទីល្ងាចខេត្តសៀមរាបគាត់មិនសូវធ្លោះទេគីឡូរបស់គាត់បានត្រឹមតែ 2.75 គីឡូក្រាមតែប៉ុណ្ណោះប្រសិនជាដឹងត្រឹមតែគីឡូប្រកបជាគិតថាការសម្រាលកូនដោយធម្មជាតិរបស់ខ្ញុំប្រកបជាស្រួលណាស់ហើយព្រោះគីឡូកូនតិចហើយទំហំក្បាលរបស់គាត់ក៏តូចខ្ញុំក៏បានត្រៀមខ្លួនរួចជាស្រេចបានពិភាក្សាជាមួយពេទ្យបានតាមដានសុខភាពនិងរៀបចំគ្រប់យ៉ាងដើម្បីសម្រេចឲ្យបាននូវការសម្រាលកូនតាមបែបធម្មជាតិតែជាស្ដែងខ្ញុំបានចាប់បានឈឺពោះនៅមានធ្លាក់ឈាមតិចៗតាំងពីល្ងាចថ្ងៃទី22តែឈឺបាត់ឈឺ20នាទីម្ដង10នាទីម្ដងខ្ញុំបានគេងសម្រាកនៅពេទ្យដើម្បីតាមដានព្រោះការថ្ងៃទី22នោះគឺស្អូនបាក់ត្រឹមតែមួយកម្មតែប៉ុណ្ណោះរហូតដល់ថ្ងៃអាទិត្យចាប់ផ្ដើមឈឺខ្លាំងជាពិសេសចាប់ពីម៉ោង12ថ្ងៃត្រង់ទៅតែស្អូនបាក់ត្រឹមតែ3កម្មតែប៉ុណ្ណោះខ្ញុំឈឺខ្លាំងទ្រាំស្ទើរតែមិនបានមានធ្លាក់ឈាមច្រើនទៅច្រើនទៅហើយយើងក៏បានពិភាក្សាជាមួយនឹងពេទ្យពីបញ្ហាមួយចំនួនខ្ញុំនឹងគ្រូសាស្ត្រក៏សម្រេចចិត្តសញ្ញាធ្វើការវះកាត់ព្រោះយើងបារម្ភពីសុខភាពម៉ាក់កូនហើយខ្ញុំគិតថាបើសិនជាខ្ញុំនៅបន្តរងចាំទៀតខ្ញុំនឹងអស់កម្លាំងក្នុងការប្រឹងសម្រាលធម្មជាតិដដែលទើបខ្ញុំក៏សម្រេចចិត្តថានឹងវះកាត់តែដោយសារមានអពុទ្ធហេតុមួយកើតឡើងមុននឹងចាប់ផ្ដើមការវះកាត់ព្រមជាមួយនឹងការគិតខំប្រឹងប្រែងស្វះស្វែងប្រញាប់ប្រញាល់របស់ដុកទ័រនិងក្រុមការងារធ្វើឲ្យខ្ញុំអាចសម្រេចនឹងការសម្រាលកូនតាមបែបធម្មជាតិវិញព្រមទាំងម៉ាក់កូនមានសុខភាពល្អនិងសុខភាពទាំងពីរនាក់មកដល់ថ្ងៃនេះកូនស្រីវិរៈមូនីនិចមានអាយុ7ថ្ងៃហើយសុខភាពរបស់គាត់ក៏ល្អមិនមានការចុកខ្សោយអ្វីទាំងអស់ព្រមទាំងស្លូតអរោរឿងប៉ាម៉ាក់ទីផងហើយជាចុងក្រោយខ្ញុំក៏សូមអរគុណដល់លោកដុកទ័រភូមិរតនាលោកដុកទ័រមុំណារិនដែលជួយម៉ាក់កូនឲ្យជោគជ័យក្នុងការសម្រាលធម្មជាតិព្រមទាំងអរគុណដល់ក្រុមការងារ Nurse Midwife នៅមន្ទីរពេទ្យ AK Medicare Polyclinic ដែលផ្ដល់ការថែទាំយ៉ាងកក់ក្ដៅព្រមទាំងអរគុណដល់លោកតាលោកយាយអ៊ំពូមីងដែលបានមកសួរសុខទុក្ខអូនមួយនេះនេះទាំងនៅមន្ទីរពេទ្យនិងនៅផ្ទះអូនសូមជូនពរលោកគ្រូអ្នកគ្រូលោកតាលោកយាយមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ច